បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំហើយថ្ងៃនេះខ្ញុំបង្ហាញបងប្អូនអ្នកគ្នាពី version iOS 18.5 ថាតើមានអីថ្មីខ្លះហើយក្នុង iOS 18.5 នេះក្រុមហ៊ុន Apple បានតម្លាក់មកគឺជា official version គឺយើងអាចធ្វើការដំឡើងបានទាំងអស់គ្នាហើយក្នុងនោះក៏មានបញ្ជាក់ផងដែរគឺក្នុង version នេះគឺធ្វើការ update ទៅលើប្រព័ន្ធសុវត្ថិភាពមួយចំនួនជួសជុលទៅលើចំណុចខ្វះខាតដូចជា bug មួយចំនួននៅលើទូរស័ព្ទរបស់យើងហើយក៏មាន feature ថ្មីៗមួយចំនួនដែរនៅលើទូរស័ព្ទរបស់យើងក្រោយពីយើង update iOS 18.5 នេះអញ្ចឹងថាតើមានចំណុចអីថ្មីៗដែលខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាយើងទៅទស្សនាទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីបងប្អូនអរគ្នាធ្វើការ update រួចរាល់ហើយនឹងបងប្អូននឹងឃើញថាយើងនឹងទទួលបាននៅ wallpaper ថ្មីមួយនៅលើទូរស័ព្ទរបស់យើងអញ្ចឹងនៅគ្រាន់តែបងប្អូនសង្កត់ទៅលើ wallpaper ឲ្យជាប់បងប្អូនចូលទៅកាន់សញ្ញាបូកនៅខាងក្រោមរួចបងប្អូនអូសមកខាងក្រោមមកបងប្អូននឹងឃើញកន្លែងពាក្យថា Price អញ្ចឹងបងប្អូនទទួលបាននៅ wallpaper ថ្មីមួយដែលក្នុងនោះយើងអាចធ្វើការចុច add នៅខាងលើតមកយើងចុចពាក្យថា set as wallpaper pair អញ្ចឹងបន្ទាប់ពីហ្នឹងហើយយើងទទួលបាននៅ wallpaper ថ្មីមួយនេះហើយក្នុងនោះបងប្អូនឃើញចលនា anime ពិតជាស្រស់ស្អាតមែនតើហើយរាល់បងប្អូនធ្វើការ slip នៅអេក្រង់ឬក៏បងប្អូនបិទនៅអេក្រង់វានឹងធ្វើការផ្លាស់ប្ដូរនៅចលនាក៏ដូចជារូបភាពនឹងផ្សេងទៅទៀតហើយពេលដែលបងប្អូនដាក់ always on display គឺមុខងារនៅលើនេះវាមានពណ៌ក៏ស្រស់ស្អាតដែរខ្ញុំនឹងបង្ហាញនៅលើអេក្រង់ជូនបងប្អូនដោយសារខ្ញុំថត screen នោះខ្ញុំដាក់មុខងារ always on display វានឹងដាច់ record screen របស់ខ្ញុំអញ្ចឹងណាបងប្អូនអរគ្នាខ្ញុំគិតថាវាស្រស់ស្អាតមែនតើហើយបងប្អូនណាអត់ទាន់ដំឡើងក៏អាចធ្វើការដំឡើងបានដែរព្រោះខ្ញុំគិតថាវាល្អហើយវាជួយច្រើនទៅលើការទៅតំចែកថ្មអីផ្សេងៗនៅក្នុង version iOS 18.5 នេះបន្ទាប់មកយើងឃើញថាមានមុខងារថ្មីមួយទៀតនៅលើ setting ហើយបងប្អូនចូលទៅកាន់ setting ចូលទៅកាន់ accessibility បងប្អូនអស់មកខាងក្រោមបងប្អូនរើមើលពាក្យថា touch អញ្ចឹងនេះពាក្យ touch អញ្ចឹងបងប្អូនអស់មកខាងក្រោមបងប្អូនចូលមកកាន់ back tab ចូលមកដល់ back tab នេះយើងនឹងបានមុខងារមួយពាក្យថា show banner បងប្អូនអាចឃើញនៅខាងក្រោម show banner អញ្ចឹងឧទាហរណ៍ថាខ្ញុំចុចទៅលើ double tab មួយខ្ញុំចង់កំណត់ទៅការគូសអេក្រង់2ដងដើម្បីឲ្យវាធ្វើមុខងារណាមួយឥឡូវឧទាហរណ៍ថាខ្ញុំគូសអេក្រង់2ដង screenshot អញ្ចឹងបងប្អូនឃើញវា screenshot តែពេលដែលបងប្អូនដាក់ show banner នេះបើកពេលដែលបងប្អូន screenshot វានឹង load នៅខាងលើបងប្អូនឃើញគេថា back tab អញ្ចឹងមានថាយើងប្រើប្រាស់មុខងារ back tab ដើម្បីធ្វើការ screenshot អញ្ចឹងវាកំណត់នៅ banner បងប្អូនអត់ចង់ឲ្យវា load ទេបងប្អូនអាចបិទឡើងនឹងបានអញ្ចឹងខ្ញុំគិតថាវាងាយស្រួលសម្រាប់បងប្អូនទាំងគ្នាល្អមែនតើសម្រាប់ iOS 18.5 នេះអញ្ចឹងថ្ងៃនេះខ្ញុំមាន2ចំណុចនេះសម្រាប់ចែករំលែកទៅកាន់បងប្អូនទាំងគ្នាហើយខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយ